Thank you.
Happy birthday, happy birthday, aku yang
ជាបាទសូមអញ្ញាតនឹងជម្រាបជូនដល់អស់លោកលោកស្រីលោកគ្រូអ្នកគ្រូអាចក៏ដល់លោកទីទៀវជាទឹកជួងអស់លោកអ្នកបុកអ្នកការអ្នកអញ្ញាអ្នកបានលោកចូលរួមក្នុងវិធីពីពីពេលវេលាបាទតាំងពីព្រលឹមតស្មានេះឬសូមភ្លេងជំរាបប្រពៃណីបាទជាជំនឿទម្លាប់តាំងពីបុរាណកាលបានបន្តទុកបន្តបន្តជាប់ដល់សព្វថ្ងៃទាំងថ្ងៃពីបាទ